បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះខ្ញុំមានតម្រូវឆ្នោតដើម្បីចែកជូនទៅដល់បងប្អូនអ្នកដែលគាត់និយមចូលចិត្តលេងឆ្នោតវៀតណាមបាទអញ្ចឹងទេបងប្អូនអ្នកដែលគាត់បានចូលមើលវីដេអូបងប្អូនណាបាទជួយចុច like ដើម្បីជាការលើកទឹកចិត្តបាទហើយជួយចុច Subscribe ផងណាពុកម៉ែបងប្អូនបាទព្រោះថាវីដេអូបងប្អូននេះគឺបងប្អូនធ្វើ free ទេដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងជាប្រចាំថ្ងៃបាទអញ្ចឹងរយៈពេលប្រហែលថ្ងៃប្រហែលជា3ថ្ងៃណាពុកម៉ែបងប្អូនគឺបងប្អូនបានចេញនៅតម្រុយឆ្នោតឲ្យពុកម៉ែបងប្អូនទេបាទអញ្ចឹងទេក៏សូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនផងដែរបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនមានតម្រុយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនបាទឲ្យបងប្អូនយកទៅលេងហ្នឹងគឺបាទលេខមានលេខពិសេសផងណាពុកម៉ែបងប្អូនណាបាទសម្រាប់ថ្ងៃនេះបាទចឹងទេពុកម៉ែបងប្អូនបាទបងប្អូនសូមបញ្ជាក់នៅលទ្ធផលកាលពីម្សិលមិញបន្តិចណាពុកម៉ែបងប្អូនអ្នកដែលគាត់អត់តាន់បានដឹងនៅលទ្ធផលកាលពីម្សិលមិញគាត់អាចមើលវីដេអូបងប្អូនបន្តិចទៅបាទដើម្បីបានដឹងជាបាទព័ត៌មានបន្ថែមទៀតអ្នកដែលគាត់អត់តាន់បានដឹងបាទសម្រាប់អ្នកដែលគាត់បានដឹងហើយក៏បាទសូមអធិស្ឋានផងដែរបាទចឹងទេសម្រាប់បងប្អូនអ្នកដែលគាត់បាទចូលចិត្តណានៅតម្រុយឆ្នោតវៀតណាមនៅការធ្វើតម្រុយរបស់បងប្អូនបាទបងប្អូនក៏សូមអរគុណចំពោះការតាមដានវីដេអូបងប្អូនបាទជារៀងរហូតមកបាទចឹងទេថ្ងៃនេះគឺបងប្អូនបាទធ្វើតម្រុយហើយនឹងក៏ចែកជូននៅតម្រុយល្អៗដើម្បីឲ្យពុកម៉ែបងប្អូនយកទៅលេងផងដែរបាទហើយសម្រាប់តម្រុយថ្ងៃនេះបាទគឺបងប្អូនមានមករៀបចំជូនបងប្អូនរួចហើយបាទអញ្ចឹងកុំឲ្យបងប្អូនគាត់ទន្ទឹងរង់ចាំយូរបាទយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី31បាទត្រូវនៅថ្ងៃចុងខែបាទពុកម៉ែបងប្អូនសម្រាប់ថ្ងៃទី31បាទខែ10បាទត្រូវនៅថ្ងៃអាទិត្យណាពុកម៉ែបងប្អូនណាបាទអញ្ចឹងថ្ងៃនេះក៏សូមឲ្យបងប្អូននឹងហេងសម្រាប់ថ្ងៃនេះទាំងអស់គ្នាបាទសម្រាប់តម្រុយថ្ងៃនេះគឺបងប្អូនទម្លាក់លេខល្អៗដើម្បីឲ្យបងប្អូនយកទៅលេងបាទនឹងមានលេខពិសេសផងដែរសម្រាប់ថ្ងៃនេះបាទអញ្ចឹងបងប្អូនណាដែលគាត់មើលវីដេអូហើយបាទក៏អាចយកបាទ3ឬក៏กระดาษអាចកត់ទុកទៅណាពុកម៉ែបងប្អូនបាទសម្រាប់លេខត្រេងបងប្អូនគឺបងប្អូនឲ្យចំនួន4គ្រាប់ជាប្រចាំថ្ងៃបាទសម្រាប់ម៉ោង4និងម៉ោង6បាទអញ្ចឹងសម្រាប់លេខត្រេង4គ្រាប់ហ្នឹងគឺមានបាទ04បាទ34 51 79បាទសម្រាប់4គ្រាប់នេះហើយសម្រាប់លេខអូខ្ទង់ណាបងប្អូនណាសម្រាប់លេខអូខ្ទង់បាទគឺអូខ្ទង់10បាទអូខ្ទង់10និងអូខ្ទង់7បាទគឺមានចំនួន2គ្រាប់សម្រាប់លេខអូខ្ទង់បាទហើយសម្រាប់លេខ3ខ្ទង់វិញគឺមាន795បាទហើយនឹងមួយគ្រាប់ទៀតគឺ164អញ្ចឹងទេសម្រាប់លេខ3ខ្ទង់បងប្អូនអាចយកគុណត្រឡប់ដើម្បីងាយស្រួលលេងណាពុកម៉ែបងប្អូនណាបាទបើថាលេខ3ខ្ទង់បើសិនណាយើងយកទៅលេងត្រង់គឺវាមិនងាយចូលបាទអញ្ចឹងទេបងប្អូនក៏ស្នំពរឲ្យពុកម៉ែបងប្អូនយកទៅលេងហ្នឹងបាទយកទៅគុណផងសម្រាប់លេខ3ខ្ទង់បាទហើយសម្រាប់លេខពិសេសបងប្អូនថ្ងៃនេះគឺមាន2គ្រាប់បាទគឺមាន2គ្រាប់ដើម្បីបញ្ជាក់ប៉ុស្តិ៍ចែកជូនទៅដល់បងប្អូនយកទៅលេងបាទចឹងទេបងប្អូនសូមទម្លាក់តែម្ដងណាសម្រាប់លេខពិសេសបាទសម្រាប់លេខពិសេសថ្ងៃនេះគឺមាន16បាទ46បាទហើយបងប្អូនបញ្ជាក់ប៉ុស្តិ៍គឺប៉ុស្តិ៍ A និងប៉ុស្តិ៍ B ណាបងប្អូនបាទចឹងទេបងប្អូនដែលគាត់និយមលេងណាបាទគាត់អាចយកទៅលេងបានបាទហើយក៏បើសិនមានការខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានទុកជាមុនបាទព្រោះថាតម្រុយដែលបងប្អូនធ្វើហ្នឹងគឺបងប្អូនសម្រាប់សម្រាញ់បាទរួចរាល់ហើយសម្រាប់ថ្ងៃនេះបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់បាទអញ្ចឹងបងប្អូនសូមបាទជម្រាបលាតែប៉ុណ្ណេះយើងជួបគ្នានៅថ្ងៃ